បាទខ្ញុំបាទសូមជម្រាបសួរបងប្អូនជនជាតិខ្មែរទាំងអស់ថ្មីថ្មីនេះដូចខ្ញុំបានគិតហើយនាងធីសវណ្ណថានិងលោកហ៊ុនសែនបានប្រើមេធាវីឆ្កែបំរើរបស់ខ្លួនម្នាក់ឈ្មោះគីតិចដែលជាយុវជនកុម្មុយនីសចំនួនឆ្នាំ1980ប្លាយដែលចំនួននោះពួកយួនក្រាន់តែពួកតិចគីម្នាក់នេះរៀនភាសាអង់គ្លេសក៏ត្រូវអាជ្ញាធរចំនួននោះចាប់ដែរបាទដូច្នេះតិចគីដែលជាមេធាវីឆ្កែមួយរូបកំពុងតែបំរើចៅហ្វាយរបស់ខ្លួនដើម្បីធ្វើការប្តឹងលោកសំនឹងស៊ីដោយបងប្អូនឃើញស្រាប់នៅពេលដែលការបែកធ្លាយចំពោះការសន្ទនាគ្នារវាងតានិងចៅចៅនោះគឺធីសវណ្ណថាតានោះគឺអធិរាជ Facebook បាទដែលនៅទីបំផុតខ្ញុំដឹងថាគេនឹងមានរៀបផែនការអ្វីមួយក្រោយពេលដែលនាងធីសវណ្ណថាបានប្រកាសថានាងបាត់មានចៅលួចភេករបស់នាងបាទដូច្នេះហើយដើម្បីកែខៃសភាពការដែលបែកធ្លាយដំបូងធីសវណ្ណថាធ្វើជាបាត់អ្វីមួយដែលខ្លួនមានជាពិសេសបានឆ្លើយដាក់ថាមានគេលួចភេករបស់នាងព្រោះបងប្អូនពិនិត្យមើលនៅក្នុង Facebook មុនពេលការបែកធ្លាយនោះគ្រាន់តែឈ្មោះធីសវណ្ណថាជិត10នាក់បាទព្រោះសម្ដេចតាឬតារបស់គេហ្នឹងណាមិនមែនសម្ដេចស៊ីនុយណាគឺតាកង្វាក់របស់គេហ្នឹងបានផ្ដល់លុយ1លានដុល្លារសម្រាប់ឲ្យគេធ្វើកិច្ចការផ្នែក Facebook បាទឥឡូវយើងឃើញកាឡាហើយនាងធីសវណ្ណថាបានប្រកាសប្តឹងលោកសំនឹងស៊ី25ម៉ឺនចំណែកឯលោកហ៊ុនសែនបានប្រកាសប្តឹង1លានដុល្លារនេះហើយជាវប្បធម៌ទឹកឡើងត្រីស៊ីស្រមោចទឹកហោចស្រមោចស៊ីត្រីវិញដែលបង្កើតដោយជនកុម្មុយនីសខ្ញុំសូមបញ្ជាក់ប្រាប់ថានរណាក៏អាចធ្វើអំពើអាក្រក់ដែរឥឡូវនេះយួនកំពុងតែសบายចិត្តណាស់នៅពេលដែលលោកហ៊ុនសែនទៅជួបយួនហើយបានអនុវត្តនៅតាមផែនការរបស់យួនរួមទាំងលោកសောខេងផងដែរខ្ញុំសូមបញ្ជាក់ថាបើសិនខ្ញុំជាយួនបាទខ្ញុំមិនពិបាកនឹងធ្វើឲ្យខ្មែរសម្រាប់ខ្មែរនោះទេដូចចំនួនពលពលអញ្ចឹងគេបានឲ្យខ្មែរក្រហមសម្រាប់ខ្មែរក្រហមបន្តិចទៀតបើខ្ញុំជាយួនខ្ញុំនឹងឲ្យក្រុមភ្នាក់ងារសង្កាត់របស់ខ្ញុំសម្លាប់គ្រួសាររបស់មន្ត្រីគណៈបកប្រជាជនហើយខ្ញុំនឹងឲ្យមួយក្រុមទៀតសម្លាប់គ្រួសារនៅក្នុងគណៈបកសង្គ្រោះជាតិនៅពេលនោះទាំងហ៊ុនសែនទាំងអ្នកដឹកនាំគណៈបកសង្គ្រោះជាតិប្រកាសជាចោតប្រកាន់គ្នាដោយចំនួនពលពតហើយនឹងធ្វើអំពើអាក្រក់រៀងរៀងខ្លួននេះហើយដែលជាចំណុចរបស់មនុស្សអាក្រក់ដូចខ្ញុំនិយាយអញ្ចឹងខ្ញុំក៏ចេះធ្វើអំពើអាក្រក់ដែរណាជាពិសេសគឺយួនកំពុងតែសើចនៅព្រោះសមាគមយួនសប្តាហ៍ថ្ងៃកំពុងតែរៀលដាលនៅគ្រប់ខេត្តនៃប្រទេសកម្ពុជាសូមបងប្អូនបើក Facebook មើលពីសមាគមយួនដែលវាប្រើពាក្យថាណាំយ៉ាងបាទគឺក្រុងភ្នំពេញសួរថាមន្ត្រីរបស់ខ្មែរហ៊ានប្រើពាក្យក្រុងព្រៃនគរជំនួសក្រុងហូជីមិញដែរឬទេដូច្នេះហើយដូចខ្ញុំនិយាយអញ្ចឹងបើខ្ញុំជាយួនខ្ញុំនឹងឲ្យភ្នាក់ងារខ្ញុំសម្លាប់គ្រួសារនៅក្នុងមន្ត្រីគណៈបកប្រជាជនហើយមួយក្រុមទៀតខ្ញុំនឹងឲ្យសម្លាប់គ្រួសារក្នុងគណៈបកសង្គមជាតិពេលនោះខ្មែរនិងខ្មែរឆ្លោះគ្នាណាព្រោះចរិតខ្មែរនៅក្នុងសភៅលោកប៊ុនចណុលបានរៀបរាប់រួចហើយណាអ្នកដឹកនាំខ្មែរភាគច្រើនដែលតាំងខ្លួនជាអ្នកនយោបាយមានគំនិតថោកទាបគំនិតអន់ជាទីបំផុតកັບសម្លាប់ខ្មែរគ្នាឯងដោយបងប្អូនឃើញស្រាប់ហើយលោកហ៊ុនសែនបានប្រើមេធាវីរបស់ខ្លួនដើម្បីប្តឹងលោកសំនឹងស៊ីចំណែកឯនាងធីសវណ្ណថាដែលបានប្រព្រឹត្តអំពើអាក្រក់ឆ្លើយឆ្លងគ្នាជាមួយនឹងតារបស់ខ្លួននោះបែរជាកែសភាពការណាដើម្បីមូលបង្កាច់ដើម្បីប្តឹងលោកសំនឹងស៊ីទៅវិញអស់លោកលោកហ៊ុនសែននាងធីសវណ្ណថាខំធ្វើអំពើអាក្រក់ទៅបន្តិចទៀតអំពើអាក្រក់នោះនឹងតាមលងនាងជាពំខានបើបានសម្រេចនាងក្រាន់បើមួយរយៈទៀតតែមិនបានសម្រេចនាងនឹងត្រូវមានវាសនាដូចហុកហុកឡងឌីនិងភុនភៀបជាបំខានឬក៏សុទ្ធឌីណាជាឧទាហរណ៍បាទសូមជម្រាបលាសូមអរគុណបាទ